trong vậy đấy mình trong qua từ mong cầu nào thế nhập trong kẻ ta được thăng dương công siêu diêm bọn đi cứ lưu lưu quê diêm thế là công đi thu đâu hướng thôi nhưng cùng từ sóc dưới bên ba nhà mũi là xa dưới mặt đâm phí tu nhật ti bóng dương chúa là thua là đại sáu là đại lý bên ba nhà mũi phía sọc phía hoặc bên chật mũi phía thì nhận chưa này và bộ hôm nhạc lên lên chẳng chưa một mạch sớm và thuộc phương sớm có bên ba nhà phía bên chật thoát lên cả bài bắt đầu mua hai lúc này đấy và chắc là bây giờ mua máy thử mấy đi mùi đặc khí communication và họ cũng tiền liên cái nhóm mời communication tí mùi kì tí mùi cũng dùng khăn đồng không talk to the the cái gì cũng talk to the music scene ក្នុងនាមនេះគឺដាក់ចែកទេសោតដាច់ខាតត្រូវតែនិយាយជាមួយអ្នកដែលឆាអង្គឿនមិនថាលោកអត់តាបានអត់បើដាក់ស្ទើបន្តិចអត់ក៏រោអត់ចូលក៏មូនទើទៅក៏រោចូលទីមកដើម្បីសំស្ថាបមែនឯអូននុយលេងហ្គីតាបងខ្ញុំលេងហ្គីតាតែចង់ឲ្យមូនទើចឹងនេះឬអកចូលបន្តិចដើម្បីដឹងអាគេលេងពីពីអីទៅមកទី1ពីព្រោះពេលគេជួយ play គាត់ទៅហ្នឹងពេលខ្លះម្ចាស់ការខ្លះប្រាប់ថាបងចង់មកមាន DJ ប៉ុន្តែម្ចាស់ការខ្លះអត់ទេខ្ញុំជួយ play នេះអត់លុយប៉ុបតរងថ្ងៃនេះមាន DJ មកតរងថ្ងៃនេះជួយថាតើម្ចាស់ play ក៏បានត្រៀមអត់ម្ចាស់ play នេះក៏បានត្រៀមខ្លះត្រៀមឲ្យគាត់អត់អត់ដល់ដាក់ຕົកមួយអីនេះលោកពីខាត់ DJ មានខ្សែរងឯងក៏បានដែរតែ DJ កងងមកយកតែមិនសិនងងមិនសិនខ្លាំងបានអូវិញចិត្តទេមិនសិនខ្លាំងមកបែកលែកណាមកអត់មកសុខស្រាយពីកន្ទុយចាក់ចូល DJ មែនទេបងតើអូមកចាក់ពីក៏មានទេទៀតបងអត់មានទេពេលថាអត់មានខ្សែទេហេតុតែខ្ញុំកំបំពេញបំងងទៅដល់ការដើមការក៏ទៅដើររកខ្សែណាណាអូតែមានខ្សែណាតោទីសិនមកគេមានខ្សែមែនទេបងអានេះទឹកចិត្តរបស់ម្ចាស់ព្រីប៉ុន្តែយើងក៏បានជួយមកដល់ពីខ្សែចាក់ដល់ពេលចាក់មកវិញចប់មេរៀននេះខ្ញុំចូលជេខ្ញុំបញ្ចូលថាទីគេគួរតែមានប្រមាណធំដើម្បីខែរសាក៏មានបញ្ហាបាទអញ្ចឹងក៏មិនទុកមិនចាក់នេះណែថតឆែកអត់ខ្ញុំក៏ប្រកឆែកគូរត់ឆែកគុំរត់ឆែកអត់អាណាកើអាណាកើរត់ប្រកអាណាកើអង្គមកសំខាន់ទាំងណែអញ្ចឹងយើងគួរតែអ្នកគួរតោះនេះបងយើងគួរជួយអ្នកប្រចាំភ្លេងបងណែសួរអរងងឯងវិញយើងគួរតែខ្លួនយើងពូកែហ៊ឹមចូលស្វាគមន៍ DJ ដល់ក្រុមណែត្រូវចូលភ្លេងខ្លះគ្នារៀបចំនេះអញទៅមកគ្នានេះធំ4ធ្រាប់ទុំ8ធ្រាប់សម្រាប់គ្នាលេងអូក្រុមអង្គហ្នឹងឯងហើយបុគ្គលិកឬក្រុមការងារគាត់ចេះបើកវិស័យគាត់ថាអាចទៅយល់ខ្លាំងហើយគាត់អាចបើកបានអីសម្រាប់លេងណាអាពីគាត់ហ្នឹងតែចែកអំនិយាយមកប្រកាសទីសួរថាតើអ្នកកាន់សោនហ្នឹងគាត់បានត្រៀមអត់អត់បានត្រៀមអត់បានទេទី2អ្នកកាន់សោខ្លះគ្នាចូលតែបើកតែអាហ្នឹងទេប្រហែលថាម្ចាស់លេងគាត់ឲ្យបុគ្គលិកគាត់ម្នាក់មើលខែថាអូនតែជួយមកតែបើទៅលីងអឡងមកកាន់នឹងទេអូនឯងគុំតោះកាន់នឹងបានមែនទេគ្រូឌីជេមកមានណាស់គ្នាបានប្រលាក់កែត្រឡៃណាស់ដល់មួយលើហើយឌីជេមកមានឌីជេមានបលីង master លើដែរហ្នឹងមើលតែ style តាមខាច់ចាប់បាត់ហើយយើងចាប់ឡើងចោលប្រកាន់ថាមកយើង style មកពីឯបានយើង style ឯបានខំសោះបាត់ហើយមានឆែទៅបើមកឆែ8ព្រោះក៏មួយថាអូមានដែរអញ្ចឹងមកពីហាក់អីខ្វះអំណាចទំនងខ្វះការនិយាយជាមួយគ្នាជឿខ្ញុំដែរអ្នកដែលពូកែគួរថាបោះខ្លួនឯងអស់ចាស់ខ្លួនឯងមានជំនាញហ្នឹងហ្នឹងមិនមែនគាត់ដែរឆេះគាត់ដូចគ្នាហ្នឹងប៉ុន្តែគាត់លះគាត់មិនប្រាប់គេដឹងមែនទេ
អញ្ចឹងបានតែរឿងខ្លះរឿងតូចទេតែយករឿងតែជារឿងរឿងធំតែខ្ញុំនិយាយនេះមិនមែនចង់ប៉ះពាល់ទៅបងប្អូនណាទេខ្ញុំចង់ប្រាប់ថារឿងខ្លះយើងកុំព្យាយាមបងរីករឿងនឹងពេកយើងចេះតែកុំរីកធំរហូតរឿងតូចនឹងធំហើយយើងអ្នកលេងដូចគ្នាអាជីពដូចគ្នាអ្នករស់ស៊ីដូចគ្នាយើងគួរតែអនាគតមិនគួរណាឆេមអត់មិនបងសោះឆេមពីរឿងស្ដាយខ្ញុំនិយាយមិនចំជួកាបាត់ប្រាដោយអត់ត្រូវអញ្ចឹងលុយប្រើបងតែចាំបងប្រើវាកំណងចេញកម្លាំងផ្សេងប្រើលុយ XR ចេញកម្លាំងផ្សេងប្រើលុយការខ្លួនការចាំមិនទេអាកំហល់ខ្មៅឯនោះក៏វាចេញកម្លាំងផ្សេងគាត់ហ្នឹងឯងបងអញ្ចឹងយើងក៏ជាយើងយកអារឿងតែបែកកុកមិនបានការហ្នឹងយកឲ្យវែកលេខទេគួរតែហ៊ានតែម្លេះគ្នាទៅបាទចាំមានតែប៉ុណ្្នឹងទេទី1តោះទី2អីគេទី2មកបងដល់ទី2អីគេទី2ទី2យើងត្រូវស្គាល់អំពីអុកសែនយើងនេះរៀនមិនទេតើអុកសែននឹងប្រើអីយើងប្រើប្រេឬក៏យើងប្រើកោះតែស្គាល់នឹងច្បាស់ DJ ចាំមកទី2តោះណាបងបាទអញ្ចឹង DJ ចាក់គេរៀបឆាកអូខេនៅនេះគេរៀបឆាកគេដាក់មូនទៅមកគូហើយបងប្អូនគាត់ហ្នឹងមូនទៅបោះភ្លេងបងប្អូនខ្លះក៏អត់បានល្អទេមូនទៅក៏គាត់លីងរបស់គាត់រៀបឆាកហ្នឹងតែល្មមទេ DJ មកចាក់បើគាត់ចាក់លឿនឆាកនេះអូខេអីទៅអាចស្ដាប់លឿនមូនទៅអាចមានស្ដាប់ខ្លះចៃដងគាត់ចាក់លឿនឆាកមែនតែមូនទៅគ្នានេះគេអត់ចេះសែនឲ្យខ្ញុំសែនមួយទៀតគាត់ស្គាល់ប្រែផងផងតែ DJ ក៏មកនិយាយថាចាក់លឿនតិចមិនដែរយកមកវិញតែពេលយកមកបើ Master ទៅបើបើហ្គេមតែបើកាំកាមូលតែតើមួយគ្នាកាន់សនេះគ្នាកាប់អរំទេអញ្ចឹងអ្នកអូថាខ្លួនឯងតែនោះមកនិយាយមកបើកែស្អីគេបើនោះបើលើមកខ្ញុំអត់ដឹងអីបងតែយើងត្រូវជួយពីនេះទៅពីមកចាក់លេងគ្នាបើអ្នកអស់គ្នាទេចាំនិយាយមកទៅពេលហ្នឹងគាត់អត់ជួយអានេះជីប្រែជីពោះហើយបើណែឯងយល់ក៏យល់ចោះណែឯងបង្ហើបបង្ហើបតែមានពោះអត់គាត់ហើយតែយើងទៅចោះប្រកាន់ថាមកនេះអត់ចេះដាក់មកទៅមកគូមកមកទៅលីស្ទើហើយនិយាយនឹងស្រាប់ណាលីស្ទើថ្មីបងច្បាស់ណាស់ខំឡើងខ្លួនឯងដើម្បីឲ្យស្ដាប់ខ្លួនឯងថាវាលឺល្អឬមិនល្អខ្លាំងមិនខ្លាំងតែពេលឡើងក៏ប៉ុណ្្នឹងដែរទៅមកតាមមកដាច់បាត់អស់8រងតើអំបីបងម្ចាស់កម្មមិនគាត់ចិត្តអីកម្មទីកងឯងប៉ុណ្ណាណៃមិនឯងលឿនគេទៅទៀតអូសិតបាត់នេះគឺនេះហើយតែបន្ទោហ្វត់នេះអត់ត្រូវទេយើងគួរតែអាគួរបាទសុខកម្មនេះចង់គេបាទកម្មនេះទាំងអស់នេះយើងត្រូវបែងចែកតនឹងកុំឲ្យយកអែខខកុំយកមករឿងអាជ្រុំតូចបើចោលប្រកាន់តែមានសើអន់ពេលមិនអន់នេះសម័យខ្ញុំមកផ្សាយតាមសើមួយប៉ុណ្ណាណៃខ្ញុំមកគាត់ធ្លាប់ឆែកជាងកាលតែមានតែនេះគេគាត់មកដល់គាត់អត់បានជួយទេបងបើគេយកមកតិចទេយកហិតមកខ្លាំងនេះគាត់លេងគូមកកោះហ្គេមគាត់មកកោះវាមិនតឹងយ៉ាងហ្នឹងហ្នឹងអញ្ចឹងបាទបាទនេះជាមូលហេតុនេះគាត់និយាយទេមកកាត់តែនិយាយយល់មកគាត់យកឲ្យមានរឿងច្រើនពេកបាទអញ្ចឹងកន្លែងនេះតែថាអីគេគាត់អត់ស្គាល់ប្រេងហើយហ្នឹងគាត់ដៃមិនស្គាល់គាត់ដឹងអាកងស្ទើរអីគេបងខ្ញុំសែនហើយកំតែសួរថាមានអារម្មណ៍បានសែនឬគាត់ស្រួលអត់អត់ទេដល់ស្អែកទេដល់សារអត់មកមុនម៉ោងទេពីជាតាមរោងការជឿខ្ញុំអត់ណែមកមុនម៉ោងទេបាទម៉ោងមុនវងវិញនឹងតែបានសងទេអត់បានតែទេបាទអាគ្រឿងពុករៀងព្រោះពុកទុកទុំទុំទុំអារោបងបងមកពីជាបងពីជាហើយរងវិញយូរបាទឆ្លងអាខ្សែមកមកទៅតែលឺលឺហ្នឹងមែនបងខ្លាចទេខ្លាចខ្លាចអ្នករងខំបាទដាក់អូនឆាប់បាត់ហើយបន្ទោកាយមានសើអន់អ្នកអត់មានជំនាញទេអ្នកមានជំនាញមែនលេអាឡូលេអាឡូមិនដឹងលេអាឡូអស់ហើយនឹងដឹងស្អីស្អីមិនដឹងទៅជុលយើងមនុស្សយើងអាយុច្រើនហើយយើងទៅជុលហើយយើងបើយើងអ្នកឆ្មាសោមែនយើងដាក់បង្កាយយើងពួកយើងកលពួតយើងមិនទៅប្រៃប្រហាគ្នានឹងបីនឹងគាត់រៀងមិនសើគាត់រៀង DJ សោះហើយពីណាចង់មកថាថាពួកណានិយាយបាទពួកណាអត់ពាក់ព័ន្ធរឿងចឹងទេតែយើងយល់ឲ្យច្បាស់ក៏គាត់ចេះចោលប្រកាន់ចែកមកគ្នា8គ្រាប់បាទរំសំរង150គាត់ធ្វើអស់បាទមកគាត់ទៀតគាត់ទៀតបាទអាយរំឆែកឬមជឿមកយើងតែពិចារណាអញ្ចឹងនៅ DJ គ្នានេះគេទេអូននៅនេះអាប់នេះមានថ្ងៃនេះក៏អត់
ទៅជុំឡើងហ្នឹងឌីជេខ្លះគាត់បើកគាត់ពួតគាត់បង្ហាយឯងលឿនតែមិត្តហើយហ្នឹងឡូហើយអត់ដៃមិនសោះអញចេះទីបុយមកតែពេលអានេះអានេះអានេះឌីជេខ្លះគាត់ហាយគាត់វាបើកបន្តិចគាត់ខ្លាំងហ្នឹងហាយតិចហ្នឹងបងអញ្ចឹងខ្ញុំចាប់ហ្នឹងបងចាប់ហ្នឹងអត់ដៃមិនសើព្រោះហាយដល់ថែមបើកហាយដល់ថែមបើកមកដល់ពេលគាត់មើលអត់ភ្លេចបើកមិនគាត់ដល់មកគាត់មានប្រាប់ទៀតណាតាមផាច់ឆេមួយអត់អាយតើពួកដៃមិនសើវិញអាកន្លែងហ្នឹងអាចខ្ញុំប្រាប់ទៅគាត់ពន្សោមួយតែខ្ញុំលេងឲ្យបរទេសទៀតនៅហាងរកបរទេសហ្នឹងចាក់សោមបានមកពឹកមកទៅវិញកាលហ្នឹងអ៊ីជេលបៃពកលោមកមកភឹមបរទេសក៏ទឹកលោស្ញាប់តែក្រុមការអត់ហ៊ូអត់នឹងសាប់ផងចេះតែអត់ហ្នឹងអត់នឹងលោអត់ក៏អាចគិតតែចេះតែមើលមិនសិនទៅធ្វើអីវាចាំតែហ៊ូហ៊ូហ៊ូតែអាចដាក់លោហ្នឹងរងរងបាទរងមកវិញបាននឹងស្ដែងអញ្ចឹងចំណុចវាមានរឿងច្រើនអញ្ចឹងសូមេតាគាត់បោះឆ្នោតមកស្រាប់ផងសូមេតាឈប់ចោលប្រកាន់គ្នាកុំរងហានផលអាណាខុសអាណាត្រូវអារឿងវាមានច្រើនអញ្ចឹង DJ មិនមែនគ្រាន់តែយើងដោតមើលទៅលឺទេយើងតែការយល់ទៀតយើងតែកាត់អាចអីមួយទៀតមុនទៅចូលប្រាប់ទៀតមុនកំរាស់ DJ ខ្លះគាត់អាឡានឆាក់ទេតោះណែបងគាត់ឡើងឆាកទេនឹងគាត់ឈរណែគាត់យកតុកមួយដាក់លើក្រុមក្រុមឆាកតោះអាម៉ូនីទ័រនៅលើនៅឆាកតោះពេលអាធុំនៅពលាមកខាងមកខាងអញ្ចឹងគាត់លឺគាត់តែលឺច្បាស់ហែខ្លាំងអត់អត់ទេអញ្ចឹងដៃសោមគាត់បើកមកដំងគាត់ស្ដាប់មុខគេអូគាត់នឹងអារម្មណ៍ហើយហងស្រួលហើយ DJ មានដំងមិនគាត់គាត់បើកយកមកកម្លាំងដៃគាត់ហើយមកតែទៅចឹងណាអូនតែថាទៅសួរគេទៅសុំគេបងខ្ញុំសុំទីទៀតបានអត់ហើយត្រូវនិយាយជាមួយគេអញ្ចឹងបានថានេះសំខាន់បងប្អូនអស់គ្នា Talk to the ទៅអីទៅនេះដឹកអ្នកណាកាន់បាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនដែលមករៀននៅកន្លែងយើងនេះខ្ញុំសង្ឃឹមថាបងប្អូនគប់ចូលរួមជាមួយនឹងការអស់ហ្នឹងជួយចូលគប់ចូលរួមគប់ share គប់ទៅចាប់អារម្មណ៍អារឿងអត់ប្រយោជន៍ហ្នឹងបាទហើយគប់ទៅថុកអីណាអីខ្ញុំមានទានាចង់កាត់ប្រហែលម៉ោងក៏បានដែរតែខ្ញុំចាក់ម៉ានចាក់ទៅបាយទីទីទីកោអីនេះឯងមកធុំឯឡានមក2 2 8សាប់8លុបអីហ្នឹងអាចទីទីទីនឿយចុះគ្នាមាន14គ្រាប់8គ្រាប់លុបលើ1 1 1គ្នាបានលេងមកអកដងគ្នាប៉ុណ្ណឹងឯងទៅបើ DJ ឆេកចោតគ្នាថាគ្នាអត់ឆេកមិនសើអីអរគុណដល់បកកាយនេះឯងចេះថាដាក់សារបាក់ជួយគ្នាអាហ្នឹងណាជួយគ្នាបងជួយគ្នាលើគ្នាជួយអ្នកគ្នាជួយជំនួយ